អូខេយើងចូលលំដាប់ថ្មីគឺថារកតម្លៃអតិបរមាណី x + y ដែលគេឲ្យ x ការ៉េ + y ការ៉េ + 3 y + 1ស្មើ0ណាអញ្ចឹងដំណោះស្រាយដំណោះស្រាយណាគេឲ្យរកតម្លៃអតិបរមាណី x + y ដែល x ការ៉េ + y ការ៉េ + 3 y + 1ស្មើ0អញ្ចឹងមករកតម្លៃគេតេបរមានៃ x + y ណាលំហាត់កុំឃើញខ្លីអញ្ចឹងទេប៉ុន្តែលំហាត់ជាលំហាត់ប្របាកមួយដែរណាកុំឃើញខ្លីទូចមួយអញ្ចឹងប្រធានប៉ុណ្ណឹងប៉ុន្តែវាជាលំហាត់ប្របាកមួយដែរណាជាថាមាន x + ហ្នឹងគេ x ការ៉េ + ឲ្យ y ការ៉េ + 3y + 1ស្មើ0លំហាត់ហ្នឹងគេអាចធ្វើបានច្រើនវិធីសាស្ត្រណាโอเคអញ្ចឹងអានេះមាន x ការ៉េអានេះមាន y ការ៉េ + 3y + 1អញ្ចឹងខ្ញុំតម្រូវ y ការ៉េនេះតម្រូវទៅជា y ការ៉េ + អីលើក + ស្អីមួយលើជាការ៉េណាអញ្ចឹងខ្ញុំមិនទៅសេថា y ការ៉េ + អីគេកតានៃ y ការ៉េអានេះមាន3អញ្ចឹងមកកត់ជាគេ2 a ការ៉េ + 2ដង a ហ្នឹងគឺ y ការ៉េណាគុណនេះ b យើងឃើញ3ហ៎ប៉ុន្តែប្រធានយើងអត់មាន2ទេអញ្ចឹងចៃ2ណានៅពីដែល2នេះចៃ2នេះបាន3សល់3នេះហើយគុណនឹង y ដូចដើមទេដូចដើមណាយើងវាទៅជា a ការ៉េ + 2ដង ab + b ការ៉េ b យើងគឺ3លើ2លើជាការ៉េណា + b ការ៉េណាតោះមកខ្ញុំដកអានេះទៅជាដកវិញព្រោះអីយើងខាងលើយើងអត់មានហ្នឹងទេអញ្ចឹងយើងដកវាចេញវិញ3លើ2លើជាការ៉េអានេះបិទវងចកដក1ស្មើ0អញ្ចឹងនេះ x ការ៉េ + ឲ្យ y ការ៉េការ៉េដក2គុណនេះការ៉េគុណនេះ3លើ2បូកឲ្យ3លើ2លើជាការ៉េណា3លើ2ជាការ៉េអញ្ចឹងអានេះចូលរូបមុនតែនេះអត់ចូលទេអញ្ចឹងយើងបដាច់វាមកខាងនេះ3លើ2លើជាការ៉េដក1ស្មើ0អញ្ចឹងខ្ញុំមិនទៅសេថា x ការ៉េបូកឲ្យ y ការ៉េដកអីគេ a ការ៉េដក2ដង ab ដកបូក b ការ៉េអញ្ចឹងដក3លើ2លើជាការ៉េអានេះ3លើ2លើជាការ៉េស្មើនឹង9លើ4ដក1ស្មើ0ណាចឹងខ្ញុំអាចសេថា x ការ៉េបូកអីគេ y ការ៉េដកឲ្យ3លើ2លើជាការ៉េណាខ្ញុំបោះអានេះទៅអង្គទី2បោះឥឡូវខ្ញុំមុននឹងបោះខ្ញុំធ្វើវាឲ្យតម្រូវវាបែងរួម4គុណនឹងដក1ទីជាដក4អញ្ចឹងដក9ដក4វាជាដក13ដក13លើ4អស់ទៅអង្គទី2ទើបដូចជា13លើ4អញ្ចឹងយើងក៏លើកមើលសមីការនឹងគឺជាសមីការអីប្រកបជាសមីការរង្វង់ណា x ការ៉េ + គេ x + x 0លើជាការ៉េជើង x 0យើងស្មើ0បូកឲ្យ y ការ៉េ + y ការ៉េ0 y ការ៉េ0យើងគឺ3លើ2ត្រេះលើជាការ៉េស្មើនឹង a ការ៉េយើងស្មើ13លើ4អញ្ចឹងលំហាត់យើងស្មើប៉ុណ្ណឹងអញ្ចឹងយើងរកតម្លៃឲ្យរកតម្លៃម៉ាក់មានរំលែកអបប្រមអតិប្រមានៃ x + y ការ៉េអញ្ចឹងបើខ្ញុំកលេខមួយទៀតខ្ញុំអាចទៅសេថា x ការ៉េនេះខ្ញុំអាចទៅសេថា x ការ៉េលើ1បាននេះហើយនេះ y ការ៉េ + 3លើ2ហ្នឹងលើជាការ៉េនេះខ្ញុំអាចថាចែក1បាននេះបើចែក1មកវានៅ x ការ៉េដដែលអានេះបើចែកនឹង1មកក៏នៅតែ x ការ៉េដដែល y ការ៉េ + 3លើ2លើជាការ៉េដដែលស្មើនឹង13លើ4ឃើញណាអញ្ចឹងយើងរើអីគេរើតម្លៃ x + y ការ៉េអញ្ចឹងយើងត្រូវសរេអាមិចឲ្យបាន x + y
អ៊ីហ្គ្រិចណាចឹងលំហាត់នឹងមានថាច្រើនវិធីដើម្បីដោះស្រាយអញ្ចឹងខ្ញុំសូមណែនាំវិធី1ថាវិធីទី1វិធីទី1ខ្ញុំប្រើវិសមភាពលេម៉ាកូស៊ីស្វាអាយ៉ាស្វាអញ្ចឹងណាអញ្ចឹងលេម៉ាកូស៊ីស្វាបើយើងអត់ចេះទៅសេភាសាបរទេសខ្ញុំខ្លាចតែខ្ញុំទៅសេខុសដែរអញ្ចឹងយូគួរទៅសេខ្មែរព្រោះខ្ញុំឃើញអត្រាកំណែភាច្រើនទៅសេខ្មែរដែរអឺផ្លេចពាក្យលេម៉ាមួយបាទកូស៊ីលេម៉ាគេសេអញ្ចឹងណាលេម៉ាហើយយើងថែមពីលឿនណៃកូស៊ីស្វាស្វាណាមានស្វាទេអានេះណាអាកូស៊ីស្វាហ្នឹងគេសេខ្មែរយ៉ាកូស៊ីហីត្រេមួយស្វាស្វាអញ្ចឹងយើងថែមពាក្យលឿនណៃមកលេម៉ាកូស៊ីស្វាដោយសារខ្ញុំជ្រុលដៃទៅសេអញ្ចឹងអញ្ចឹងវិសមភាពលេម៉ាកូស៊ីស្វាហ្នឹងវាមានរៀងម៉េចវាជាបើមាន a 1លើជាការ៉េនៅលើ b 1បូក a 2លើជាការ៉េនៅលើ b 2បូកចុចចុចបូកដល់ a n លើជាការ៉េនៅលើ b n ណាអញ្ចឹងគេទាញបានវាធំជាងឬស្មើa1 បូក a2 បូកចុចចុចដូកដក an នេះកោះនេះលើជាការ៉េកោះលើជាការ៉េណានៅលើ b1 បូក b2 បូករហូតដល់ b bn អូខេណាវាសមភាពនឹងមានរៀងអញ្ចឹងអាលើនេះ a1 a2 លើការ៉េហ្នឹងបូកចូលគ្នាប៉ុន្តែវាលើជាការ៉េរួមហើយ a ក្រោមនេះគេដាក់បូកចូលគ្នាសមភាពពេល a1 នៅលើ b1 ស្មើនឹង a2 នៅលើ b2 ស្មើចុចស្មើនឹង a n នៅលើ b bn អូខេណាអញ្ចឹងយើងមើលយើងមានការ៉េត្រេអញ្ចឹងយើងមានភាពបាយដែរភាពបាយយើងមួយអញ្ចឹងយើងអនុវត្តចំពោះវិសមភាពលេម៉ាកូស៊ីស្វានឹងចំពោះលេខ1នឹងមកទៅយើងថាពីនិតហើយខ្ញុំត្រូវប្រើវិសមភាពលេម៉ាកូស៊ីស្វាដាក់ចូលក្នុងវាខ្ញុំមិនប្រើវិសមភាពផ្សេងទេដោយសារតែវិសមភាពលេម៉ាកូស៊ីស្វាបើនេះក៏ a ការ៉េលើ1បូក a ការ៉េលើ a 1ការ៉េ a 2ការ៉េរហូតដល់ n ការ៉េអញ្ចឹងវាទី a 1បូក a 2 a n លើជាការ៉េអញ្ចឹងបើ x ការ៉េនេះបូកនឹងអឺ x ការ៉េលើ1បូកអីគេ x ការ៉េដក3លើ2លើ1លើជាការ៉េអញ្ចឹងបើខ្ញុំប្រើកូស៊ីស្វាខ្ញុំសរសេរមិនខ្ញុំមិនសរសេរ x ការ៉េលើ1បូកគេ x ការ៉េដក3លើ2លើជាការ៉េលើ1មិនធំជាងឬស្មើអីនេះធំជាងឬស្មើអីគេ x បូក y ការ៉េដក3លើ2លើជាការ៉េនៅលើ1បូក1គេរើតម្លៃអតិប្រមាណនេះអី x បូក y ការ៉េសួរថានៅពេលដែលខ្ញុំប្រើកូស៊ីស្វាចំពោះនេះវាបាន x បូក y ការ៉េទេបានយើងក្លែកមើលទៅយើងឃើញបានអញ្ចឹងមូលហេតុដែលខ្ញុំប្រើលេម៉ាកូស៊ីស្វាដោយសារតែយើងទៅសេបានជារៀងអីគេរៀងនៃ x បូក yអ៊ីហ្គ្រិចអូខេណាបើសាខ្ញុំទៅសេបានរៀងហ្នឹងបានខ្ញុំប្រើលេម៉ាកូស៊ីស្វាមកអូខេណាអញ្ចឹងបើអ៊ីហ្គ្រិចលើ1មិនស្មើអីគេមិនស្មើអ៊ីហ្គ្រិចបូកឲ្យអ៊ីហ្គ្រិចដក3លើ2លើជាការ៉េលើ1មិនស្មើអីគេអ៊ីហ្គ្រិចដក3លើ2លើជាការ៉េធំជាងឬស្មើមែនអានេះខ្ញុំអាចទៅសេថា x បូកអ៊ីហ្គ្រិចអាយ៉ាសុំតោះ x បូកអ៊ីហ្គ្រិចដក3លើ2លើជាការ៉េត្រេនៅលើម៉ែនលើ2x បូកនឹង y ដក3លើ2លើជាការ៉េស្មើមិនស្មើ14លើ3អញ្ចឹងដាក់សេមក14លើអ13លើ13លើ4នេះណាអាមរមនេះមិនស្មើគេ13លើ4អញ្ចឹងដាក់តម្លៃវា13លើ4ធំជាងស្មើគេ x បូក y ដក3លើ2នៅលើ2ខ្ញុំទាញរអានេះ
ឬខ្ញុំអាចសរសេរថាចេះ x + y ដក3លើ2លើចេការ៉េខ្ញុំគុណនេះម្អងទី2គុណ2នេះម្អងទី2គុណចម្រាស់ណាវាទីជាតូចជាងឬស្មើ26លើ4តែណាយកគុណចម្រាស់មកហ្នឹងមកខ្ញុំសុំតកណាអញ្ចឹងវាបាននេះគេវាមិនមែន x + y ដក3លើ2តូចជាងឬស្មើអា13លើ4ធំជាងអានេះណាអញ្ចឹងបើយើងទៅសេខាង x មុននេះអាខាងអាញាត់មុនគាត់និយាយទៅជាង26លើគេលើ4ណាអញ្ចឹងដើម្បីបាន x y យើងបោះអាការ៉េទៅអង្គទី2មកនៅពេលដែលបោះអាការ៉េទៅអង្គទី2ទីជា x + y ដក3លើ2ទៅជាងឬស្មើយកតែផ្នែកវិជ្ជមានណាយកតែផ្នែកវិជ្ជមានណា26លើ26លើ4ឬ26លើ4អញ្ចឹងខ្ញុំអាចទាញថា x + y តូចជាងអីគេ3លើ2បោះទៅអង្គទី2ទីជាដក3លើ2បោះទៅអង្គទី2ទីជា3លើ2ណា3លើ2ដកឲ្យបូកអីគេឬ26លើ4នេះបញ្ចេញមកបញ្ចេញវាឬបាន2អញ្ចឹងខ្ញុំមើល x + y គឺអីគេ x + y តូចជាង3លើ2អញ្ចឹងមានន័យថាតម្លៃនៃ x + y ហ្នឹងធំបំផុតគឺតូចអញ្ចឹងនិយាយថាតម្លៃនៃ x + y ហ្នឹងគឺវាតូចជាង3លើ2បូកឲ្យឬនេះ26ចែក2វាតូចជាងមានមិនមែនធំជាងអញ្ចឹងគេថែមសញ្ញាស្មើមួយទៀតអញ្ចឹងមានន័យថាម៉ាក់របស់ x + y នេះ x + y ហ្នឹងគឺគេអត់គិតអាសញ្ញាធំអាសញ្ញាតូចជាងគេគិតតែសញ្ញាស្មើទេនេះអាសញ្ញាស្មើនេះណាអាសញ្ញាស្មើនេះអញ្ចឹងគឺស្មើនឹងគេ3លើ2បូកឲ្យឬនេះ26លើ2ឬក៏យើងអាចនិយាយមួយទៀតថាតម្លៃធំបំផុតនៃ x នៃ x + y ហ្នឹងគឺត្រឹមតែ3លើ2បូកឲ្យគេឬ26លើ2និយាយអញ្ចឹងបានលុត្រាតែអាសញ្ញានេះអាសញ្ញានេះគឺសញ្ញាតូចជាងឬស្មើណាប៉ុន្តែបើសញ្ញាតូចជាងយើងអាចនិយាយបានទេអូខេអញ្ចឹងឧទាហរណ៍ថាគេឲ្យចេះឧទាហរណ៍ខ្ញុំឧទាហរណ៍ងាយងាយអាតម្លៃអបៈឬអតិហ្នឹងគាត់ថាគេចង់រកតម្លៃអតិបរមានៃអមយើងមកអញ្ចឹងណាអញ្ចឹងគេត្រូវស្រាយថាគេស្រាយថាអមតូចជាងឬស្មើតូចជាងឬស្មើតម្លៃអាណាមួយណាអញ្ចឹងគេត្រូវស្រាយថាអមតូចជាងតម្លៃអាណាមួយអញ្ចឹងគេទាញបានតម្លៃអតិតម្លៃអតិណានេះនាំឲ្យអតិហ្នឹងគឺតម្លៃអតិបរមានៃអមគឺស្មើនឹងអាអូខេណាគេទៅសេពីជាភាសាអង់គ្លេសគឺ maximum maximum នៃ m គឺស្មើគេស្មើណាដូចគ្នាលំហាត់យើងគេចង់រកតម្លៃអតិបរមានៃ x + y អញ្ចឹងយើងមិនរកឃើញ x + y តូចជាងឬស្មើដូចនេះតូចជាងឬស្មើនៃតម្លៃទាំងអស់នេះអញ្ចឹងយើងរក max មានន័យថាតម្លៃអតិបរមានៃ m គឺស្មើ3លើ2បូកឲ្យឬ26លើ2អូខេណាគឺចាអញ្ចឹងមុននឹងដាក់ដូចនេះយើងត្រូវទាញរស័កសមភាពអញ្ចឹងសមភាពណាសមភាពពេលណាមិនពេល a អងនេះសមភាពរបស់វិសមភាពហ្នឹងគឺ a អងលើ b អងស្មើនឹង a ដើរលើ b ដើររត់ដាក់ nn លើ bn អញ្ចឹង a អងលើ b អង a អងយើងគឺជា x a យើងគឺជា a អងយើងគឺជា x នៅលើ1អញ្ចឹងសមភាពពេល x នៅលើ1 x ណា x នៅលើ1ស្មើនឹងគេ a ដើរលើ b ដើរ y ដក3លើ2នៅលើ1ណា y ដក3លើ2នៅលើមួយនឹងមួយទៀតនៅពេលដែល maximum គឺអីគេ x + y យើងបង្កើតជាប្រព័ន្ធសមីការស្មើនឹងគេ3លើ2បូកឲ្យឬនេះ26នៅលើ2អញ្ចឹងទីរកតម្លៃ x មកអានេះខ្ញុំអាចសរសេរថាអីគេ
x នៅលើ1នឹងស្មើ x ស្មើនឹងគេ y ដក3លើលើ2 x បូក y ស្មើម៉ាន ស្មើ3លើ3លើ2បូកឬនឹង26លើលើ2ចានេះខ្ញុំយក x មកអានេះខ្ញុំថាលេខ2នៃលេខ1មកអញ្ចឹងខ្ញុំយក1ចំនួន2ចំនួន2អញ្ចឹងទីជាមិនតើ x យើងមិនស្មើ y ដក3លើ2អញ្ចឹងឡើយណាដែលមាន x ឥឡូវនេះអញ្ចឹងទីជា y ដក3លើ2បូក y ស្មើនឹងគេ3លើ2បូកឲ្យឬនៃ26លើ2 y បូក y ទីជា 2y 3លើ2បោះទៅអង្គទី2ទីជាបូក3លើ2ណា3លើ2បូក3លើ2បូកឲ្យឬនៃ26លើ2អញ្ចឹងទីនៅរក yអានេះ3លើ2អានេះជាមើលច្បាស់3លើ2អានេះពីបៃរួម2ដូចគ្នាអញ្ចឹង3បូក3 6 6ចែក2បាន3បោះអា2ទៅអង្គទី2នេះជាទៅជា3លើ2តើបូកអីគេឬនាម26លើ4អូខេណាអញ្ចឹងទីរើ x មកឃើញមែនអញ្ចឹងនាំឲ្យ1មិនទៅ1យើងអីគេ x ស្មើនឹង y ដក3លើ2 x យើង y យើងរើឃើញហើយមិនស្មើ3លើ2អ៊ីក្រិចយើងស្មើ3លើ2បូកគេឬ26លើ4យកមកដក3លើ2អញ្ចឹងនាំ x យើងស្មើគេអានេះអស់លេងស្មើនឹងរឹសនៃ26លើ4អញ្ចឹងមានន័យថាជាសមភាពនៅពេលដែល x នៅពេលដែល x ស្មើនៅពេលដែល x ស្មើនឹងរឹស26លើ4និង y គឺស្មើនឹង3លើ2បូកឲ្យ26ឬនៃ26លើ4មានន័យថានៅពេលដែលវាស្មើគ្នាអូខេអានេះកុំមើលអានេះសម្ហាត់ផ្សេងនេះចឹងថាដូចនេះមកម៉ាក់តម្លៃអតិអតិបរមានៃ x បូក y គឺស្មើគេ3លើ2បូកឲ្យរឹសនៃ26លើ2អូខេណាតម្លៃណាអឺខ្ញុំនិយាយថាមានក្បួនទី2ចឹងខ្ញុំនឹងបង្ហាញក្បួនទី2ប៉ុន្តែខ្ញុំខ្លាចដាច់ឃ្លីបដែរចឹងខ្ញុំគន់ថាដើម្បីក្បួនទី2គឺយើងយកនេះយើងយកអាសមីការនេះមកប្រើនេះអាសមីការខ្ញុំចូលក្នុងវងណាយើងគ្រាន់តែតាំងបន្ទាត់អ៊ីខ្ញុំតាំងបន្ទាត់ការណាមួយស្មើនឹង y អាយ៉ា x បូក y នេះជាតម្លៃអតិបរមាណាខ្ញុំតាំងការស្មើនឹង x បូក y អញ្ចឹងខ្ញុំទាញរើតម្លៃ y អញ្ចឹងប្រកបជាស្មើនឹងគេស្មើនឹងការដក x បន្ទាប់មកខ្ញុំយកy នឹងស្មើនឹងការដក x ជួសចូលសមីការនេះបន្ទាប់មកខ្ញុំបង្កើតសមីការមួយដែលមានអញ្ញត្តិ x ផងការផងបន្ទាប់មកខ្ញុំបង្កើតសមីការអញ្ញត្តិ x ផងការផងក្រោយពីបង្កើតសមីការអញ្ញត្តិ x ផងការផងខ្ញុំត្រូវប្រើនេះខ្ញុំត្រូវដោះស្រាយសមីការអញ្ញត្តិ x បន្ទាប់មកទៀតដោះស្រាយសមីការអញ្ញត្តិ x ណាដោះស្រាយ x នៅពេលដែលយើងដោះស្រាយ x មានយើងមិនបានការទេអ្ហ៎ចឹងពេលនោះយើងវាជាសមីការ degree ទី2កាលណា degree ទី2យើងប្រើ data ប្រទេនៅពេលនោះសមីការនឹងគឺជាអញ្ញត្តិការទាំងអស់នៅពេលដែលយើងប្រើ data នោះអានេះអាចត្រង់ខាងមុខ data សុទ្ធតែជាការទាំងអស់អញ្ចឹងយើងឲ្យ data ស្មើ0នៅពេលដែលយើងឲ្យ data ស្មើ0យើងនឹងរើឃើញការកាលណាយើងរើឃើញការយើងមិនរើឃើញ x បូក y អញ្ចឹងយើងយកតម្លៃដែលធំបំផុតនៃការនោះគឺជា max នៃ x បូក y ចប់ប៉ុណ្ណឹងណាមួយទៀតយើងវិធីទី3យើងអាចយកសមីការក្នុងវងនេះមកធ្វើយកសមីការក្នុងវងនេះធ្វើតែម្ដង
គឺយើងត្រូវតាមអញ្ញាញ៉ៃច្រើនយើងពិបាកជាងវិធីទី1និងទី2អូខេណាអញ្ចឹងវិធីទី2តាងការស្មើនឹង x + y បន្ទាប់មកទាញ y ជាអនុគមនៃ x នឹងការបន្ទាប់មកជួសចូលសមីការនេះបន្ទាប់មកទៀតបង្កើតសមីដោះស្រាយសមីការអញ្ញត្តិ x ដែលតេតឹងនឹង delta ប្រា delta ហើយ delta នឹងតេតឹងនឹងអញ្ញត្តិការក្រោយមកតេតឹងនឹងអញ្ញត្តិការការនឹងប្រកបទីសមីការ degree ទី2ដែរណាប្រកបទីសមីការ degree ទី2ដែរបន្ទាប់មកឲ្យ delta ស្មើ0យើងទាញបានតម្លៃការនៅពេលនោះយើងយកតែការដែលធំបំផុតនៅពេលដែលយកការធំបំផុតគឺយើងរើឃើញ x + y អញ្ចឹងវិធីសាស្ត្រទី2មានតែប៉ុណ្ណឹងវិធីសាស្ត្រទី3វារៀងពិបាកបន្តិចយើងត្រូវប្រើរង្វង់កាលណាយើងប្រើរង្វង់ពិបាកយើងត្រូវរកផ្ចិតឬអីវាអញ្ចឹងពិបាកណាស់អូខេលំហាត់នឹងមានប៉ុណ្ណឹងលំហាត់នឹងយើងមើលទៅងាយប៉ុន្តែលំហាត់ដែរទូចទូចអញ្ចឹងវាអាសាចេញខែដីដែរណាហើយវាគឺជាលំហាត់ដែលបដោះឲ្យគ្រឹះឲ្យយើងចេះប្រើវិសមភាពប្រើអីមកហើយលំហាត់រើអតិអបរមរមាហ្នឹងវាមិនត្រឹមតែប្រឡងសិប្បកាយទេសម្បីប្រឡងតិចណូប្រឡងគ្រូប្រឡងប៉ែតអីក៏វាអាចមានដែរអញ្ចឹងណា